សូមបងប្អូនបងប្អូនចុចពេល Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបាននូវហោរាសាស្ត្រព្រមទាំងការទស្សន៍ទាយជាមួយខ្ញុំបាទទាំងអស់គ្នាជារៀងរាល់ថ្ងៃខ្ញុំបាទសូមធ្វើការរញ្ញាតលំអរកាយគោរពនិងជម្រាបសួរទៅដល់អស់លោកលោកស្រីនៅនាងកញ្ញានិងប្រិមិត្តបងប្អូនបងប្អូនទស្សនាសនិច្ចជនអស់គ្នាជាទីគោរពនិងជាទីរាប់អានបាទនៅក្នុងបាទថ្ងៃនេះយើងវិលជួបគ្នាសារជាថ្មីម្ដងទៀតនៅក្នុងនាទីហោរាសាស្ត្រប្រចាំថ្ងៃឆ្នាំថេរ៉ាពីបាទនៅវេលាថ្ងៃច័ន្ទដើមលៀបដើមទ្របដើមសប្តាហ៍ផងដែរនោះបាទត្រូវនៅថ្ងៃទី9ខែមករាឆ្នាំ2023ត្រូវនៅថ្ងៃ300ខែបោះឆ្នាំខាលចត្វាស័កពុទ្ធសករាជ2566នៅក្នុងថ្ងៃច័ន្ទដើមលៀបដើមទ្របដើមសប្តាហ៍ផងដែរនោះដែលជាថ្ងៃពងឯងបងប្អូនប្រកបការងារទាំងអស់គ្នាសូមជូនពរឲ្យលោកលោកអ្នកជួបតែសេចក្តីសុខសំណាងល្អប្រកបកិច្ចការងារវៃៗទទួលបាននៅលទ្ធផលល្អផ្សើរគួរទីគប់ចិត្តទាំងអស់គ្នាមានឧបសគ្គបៀតបៀនឡើយហើយនៅក្នុងថ្ងៃនេះអលនីតកានៅក្នុងឆ្នាំថោះចូលក្នុងឆ្នាំរកាឆ្នាំតពីនេះមិនសូវត្រូវគ្នាទេសូមមេត្តាការប្រុងប្រយ័ត្នប្រយែងយកចិត្តដាក់ចំពោះគ្នាបានខ្ពស់ទៅពីការល្អប្រសើរបំផុតមានបញ្ហាបៀតបៀនឡើយហើយនៅក្នុងបាទថ្ងៃនេះផងដែរទេវាចរវិញនោះគឺថ្នាក់ត្រង់មុខទេវតាឲ្យឬបាទថ្ងៃសង់ផ្ទះធ្វើដំណើរកំសាន្តជួញប្រែរកស៊ីភឿនអ្វីមួយគឺល្អប្រសើរណាស់មិនមានបញ្ហាណាមួយមកបៀតបៀនយាយីនោះទេតែងតែទទួលបានភាពជោគជ័យកកបល្អប្រសើររយៈការធ្វើដំណើរទីជិតទីឆ្ងាយជួបតែសេចក្តីសុខទាំងពេលទៅនឹងត្រឡប់មកវិញមានបញ្ហាបៀតបៀនទេហើយប្រកាសធ្វើកិច្ចការងារអ្វីមួយក្តីនោះត្រូវតែកិតខំប្រឹងប្រែងបន្តកិច្ចការងារតោះគ្នាបន្តទៅមុខទៀតទើបជាការលោបសារបំផុតមកមានបញ្ហាបៀតបៀនឡើយតែមានភាពជោគជ័យទាំងអស់គ្នាជាបន្តមកទីនេះជំនោចំពោះការមើលក្បួនទើបវិញម្ដងទីណាក្នុងការជាដំណើរប្រកបមុខរបររកស៊ីជីងដូចិត្តទីឆ្ងាយដើម្បីទទួលបាននៅជោគជ័យសរីសុស្ដីចៃមង្គលសំឡេងលោសុខសวัสดิភាពដល់អ្នកគ្នាផងដែរនោះនៅក្នុងថ្ងៃច័ន្ទដើមសប្ដាហ៍នេះសូមប្រិមិត្តបងប្អូនទូទាំងស្នើជូនអ្នកគ្នាធ្វើដំណើរកំសាន្តប្រកបកិច្ចការងារអ្វីមួយសូមប្រកាន់ទីនេះយកទូនីរដីគឺជាទូបិរងរស់លោកអ្នកធ្វើអ្វីតែតែទទួលបានជោគជ័យនិងសំឡេងលោបន្តមកលោកអ្នកបែរមកត្រកទឹកអ៊ីសានទើបមានជោគជ័យសំឡេងលោសុខសวัสดิភាពក្នុងក្រុមគ្រួសារទាំងអ្នកគ្នាមន្តមោកទីនេះជំនោចំពោះការមើលក្បួនទំនាជ្រើសក្នុងការអង្គុយក្នុងពិធីរៀបកលការពិធីសែនព្រៃនៅលេខលបែងស៊ីសងដើម្បីទទួលបាននៅជោគជ័យស្រីសុស្រីជ័យមង្គលសំណាងលោសុខសวัสดิភាពដល់អ្នកគ្នាផងដែរនោះនៅក្នុងថ្ងៃច័ន្ទដើមសប្តាហ៍នេះសូមអរលោកអ្នកធ្វើការអង្គុយបាទទៅទីខាងលិចទៅមានជោគជ័យនិងសំណាងលោតាមលោកអ្នកបែរមកត្រកទឹកអ៊ីសានទៅមានជោគជ័យសំណាងលោសុខសวัสดิភាពក្នុងក្រុមគ្រួសារទាំងអស់គ្នាបន្តមកទីនេះចំណោចំពោះការមើលក្បួនបាទការកបាតយាមកលាដែលលោកប្រានបានចងក្រងក្បួនយាមកលានេះដើម្បីទុកប្រើសនគុណចៅចំនួនក្រោយក្នុងការជំនំណើប្រកបការងាររកស៊ីជីងដូទីចិត្តទីឆ្ងាយដើម្បីទទួលបាននៅជោគជ័យសរីសុស្ដីចៃមង្គលសំណាងលោសុខសុខភាពតអស់គ្នាផងដែរនោះនៅក្នុងថ្ងៃចានដើមសប្តាហ៍នេះសូមអលនេធ្វើការអនុវត្តជាមួយយើងខ្ញុំនៅក្បួនយាមកលានេះនឹងមានប្រសិទ្ធភាពខ្ពស់ហើយលោកនេះកុំឲ្យខាតពេលវេលាយូរសូមបងប្អូនមករីសនាប់តានានជាមួយខ្ញុំបន្តគ្នាដូចតទៅចំពោះការជិះដំណើរម៉ោងជប្រឹកចាប់ពីម៉ោងមនរងាវដល់ម៉ោង 6:30 នាទីព្រឹកបាទគឺជាម៉ោងបាទ01មិនដឹងថាជាម៉ោងគ្រូការចូលលោកនេះប្រុងប្រយ័ត្នប្រយែងយកចិត្តដាក់ចំពោះគ្នាបានខ្ពស់ទៅជាការលបសាបំផុតមានបញ្ហាបៀតបៀននោះឡើយ
ចំពោះការជិះដំណើរម៉ោងពេញពន្លឺចាប់ពីម៉ោង 6:30 ដល់ម៉ោង 11:00 បាទគឺជាម៉ោង 04:00 មានន័យថាគឺលន់ណានៅក្នុងចន្លោះម៉ោងនេះលោកអ្នកធ្វើអ្វីតែងតែទទួលបានភាពជោគជ័យនិងមានលាភសំណាងការកបលោបរបរមានឧបសគ្គណាមួយមកបិទមីនោះទេនៅក្នុងថ្ងៃនេះចំពោះការជិះដំណើរម៉ោងថ្ងៃត្រង់ចាប់ពីម៉ោង 11:00 ដល់ម៉ោង 2:00 គឺជាម៉ោងកាក់ក្បាតមានន័យថាតទេសុនឈឹងលោកអ្នកធ្វើអ្វីមួយមិនជប់គ្រូឡើយហើយលោកអ្នកក៏មិនជប់នៅសំណាងអ្វីមួយនោះទេនៅក្នុងចន្លោះម៉ោងនេះចំពោះការជិះដំណើរម៉ោងរសៀលចាប់ពីម៉ោង 2:00 ដល់ម៉ោង 5:00 គឺជាម៉ោងកំណត់សូមមានន័យថាតទេសុនឈឹងលោកអ្នកធ្វើអ្វីមួយមិនជប់គ្រូឡើយហើយលោកអ្នកក៏មិនជប់នៅសំណាងអ្វីមួយនោះទេនៅក្នុងចន្លោះម៉ោងនេះចំពោះការជិះដំណើរម៉ោងល្ងាចយប់ចាប់ពីម៉ោង 5:00 ដល់ម៉ោងចូលគេងគឺជាម៉ោង 02:00 មានន័យថាជាម៉ោងសុខសាន្តរាល់ការធ្វើដំណើរទៅណាមកណាជួបតែសេចក្តីសុខនិងមានលាភសំណាងល្អបរិបូរណ៍មានឧបសគ្គណាមួយមកបៀតបៀនយាយីនោះទេតែងតែទទួលបានភាពជោគជ័យកកបល្អប្រសើរមានបញ្ហាបៀតបៀននោះទេនៅក្នុងថ្ងៃនេះបាទប្រិមត្តពុទ្ធពងឯងបងទទួលសិនចំណោះគ្នាទេនៅបានណានស្ដាប់នៅការទទីនៅពីក្បួនមួយចំនួនជាមួយយើងខ្ញុំនៅក្នុងបាទថ្ងៃនេះលោកនេះសូមមកបន្តការស្ដាប់នៅហរស័ព្ទប្រចាំថ្ងៃឆ្នាំទេរពីបន្តទៀតជាមួយយើងខ្ញុំថាតើរិស័យរបស់លោកនេះនៅមានការប្រែប្រួលទៅជាយ៉ាងណានោះសូមពងឯងបងបន្តការស្ដាប់តានានជាមួយយើងខ្ញុំដល់គ្នាហើយលោកកុំខាតពេលលីយូសូមពងឯងបងមកស្ដាប់នៅហរស័ព្ទប្រចាំថ្ងៃឆ្នាំទេរពីជាមួយយើងខ្ញុំនៅក្នុងថ្ងៃច័ន្ទដើមសប្ដាហ៍នេះដូចតទៅបាទជាបន្តមកទីនេះចំណល់ពុកម៉ែបងប្អូនប្រិមត្តទស្សនជនអរគុណដែលកើនៅក្នុងឆ្នាំជូតជោគជាតរិស័យរបស់ពុកម៉ែបងប្អូនមកនៅក្នុងបាទថ្ងៃនេះឃើញថាស្រុតចុះបាទនៅក្នុងបាទថ្ងៃនេះឌួងរិស័យរបស់លោកនេះបានធ្លាក់ស្រុតចុះដូច្នេះហើយលោកនេះធ្វើអ្វីមួយក៏ដោយតែងតែទទួលបានភាពជោគជ័យកកបលោភសាររីការធ្វើដំណើរទីចិត្តទីឆ្ងាយជួបតែសេចក្តីសុខទាំងពេលទៅនិងត្រឡប់មកវិញមានបញ្ហាណាមួយមកបៀតបៀនយីជីនុទេតែងតែទទួលបានភាពជោគជ័យកកបលោបសាររីកាធ្វើដំណើរទីចិត្តទីឆ្ងាយជួបតែសេចក្តីសុខទាំងពេលទៅនឹងត្រឡប់មកវិញមានបញ្ហាបៀតបៀននុទេសូមប្រិមិត្តបងប្អូនទូទាសនជនអរគ្នាខមមិនលេខសំណាង888ដើម្បីសូមសេចក្តីសុខសូមសំណាងល្អសុខសុភមង្គលទាំងអស់គ្នាមកជាបន្តមកទីនេះចំណល់អលនេរកានៅក្នុងឆ្នាំឆ្លូវដួងរស័យរបស់អលនេបាននៅក្នុងថ្ងៃនេះឃើញថាលោជីមកភ្ជុំបាននៅក្នុងបាទថ្ងៃនេះដួងរស័យបានលោជីមកភ្ជុំដូច្នេះហើយលោកអ្នកធ្វើអ្វីមួយក៏ដោយតែងតែទទួលបាននូវភាពជោគជ័យកកបលោផ្សាយរីការធ្វើដំណើរទីចិត្តទីឆ្ងាយជួបតែសេចក្តីសុខទាំងពេលទៅនឹងត្រឡប់មកវិញមានបញ្ហាណាមួយមកបៀតបៀនយាយីនោះទេតែងតែទទួលបាននូវភាពជោគជ័យកកបលោប្រសើររីការធ្វើដំណើរជួបតែសេចក្តីសុខទាំងពេលទៅនឹងត្រឡប់មកវិញមានឧបសគ្គបៀតបៀនឡើយសូមប្រិមត្តពុកម៉ែបងទូទាសនិជនអស់គ្នាខមមិនលេខសំណាង888ដើម្បីសូមសេចក្តីសុខសូមសំណាងល្អសុខសុខភាពក្នុងក្រុមគ្រួសារទាំងអស់គ្នាបាទជាបន្តមកទីនេះចំណល់ពុកម៉ែបងប្រិមត្តទូទាសនិជនអស់គ្នាទីនេះដែលកើតនៅក្នុងឆ្នាំខាលទូរស័ព្ទរបស់ពុកម៉ែបងបាននៅក្នុងបាទថ្ងៃនេះឃើញថាបាទឡើងពូត្រដែតបាននៅក្នុងបាទថ្ងៃនេះឌួងរស័ព្ទរបស់អលនេះបានងាប់ឡើងខ្ពស់ដូច្នេះហើយលោកអ្នកធ្វើអ្វីមួយក៏ដោយតែងតែទទួលបានភាពជោគជ័យកកបលោប្រសើររីការធ្វើដំណើរទីចិត្តទីឆ្ងាយជួបតែសេចក្តីសុខទាំងពេលទៅនឹងត្រឡប់មកវិញមានបញ្ហាណាមួយមកបៀតបៀនយាយីនោះទេតែងតែទទួលបានភាពជោគជ័យកកបលោប្រសើររីការធ្វើដំណើរទីចិត្តទីឆ្ងាយជួបតែសេចក្តីសុខទាំងពេលទៅនឹងត្រឡប់មកវិញមានឧបសគ្គបៀតបៀនឡើយសូមបងប្អូនទូទាសនិជនអរគ្នា
ខមមិនលេខសំណាង888ដើម្បីសុំស្រីសុខសុំសំណាងល្អសុខសុវត្ថិភាពក្នុងក្រុមគ្រួសារតគ្នាប្រកបកិច្ចការងារអ្វីៗដំណើរការបានជោគជ័យល្អប្រសើរមកជាបន្តមកទីនេះចំណោលអលូនេរិកានៅក្រុងឆាំថោទូរស័ព្ទរបស់បងអែមពូនបាននៅក្នុងមួយថ្ងៃនេះឃើញថាឡើងខ្ពស់ត្រដែតបាននៅក្នុងមួយថ្ងៃនេះទូរស័ព្ទរបស់អលូនេបានងើបឡើងខ្ពស់ដូច្នេះហើយលោកអ្នកធ្វើអ្វីមួយក្តោយតែងតែទទួលបានភាពជោគជ័យកកបល្អប្រសើររីឯការធ្វើដំណើរទីជាទីឆ្ងាយជួបតែក៏សក្តីសុខទាំងពេលទៅនឹងត្រឡប់មកវិញមានបញ្ហាណាមួយមកបៀតបៀនយីយីនោះទេតែងតែទទួលបាននូវភាពជោគជ័យកកបល្អប្រសើររីឯការធ្វើដំណើរទីចិត្តទីឆ្ងាយជួបតែសក្តីសុខទាំងពេលទៅនឹងត្រឡប់មកវិញមានឧបសគ្គបៀតបៀនឡើយសូមប្រិយមិត្តបងប្អូនទូទាំងស្នេហ៍ជនអស់គ្នាខមមិនលេខសំណាង999ដើម្បីសូមសក្តីសុខសូមសំណាងល្អសុខសុវត្ថិភាពក្នុងក្រុមគ្រួសារទាំងអស់គ្នាប្រកបកិច្ចការងារអ្វីៗដំណើរការបានជោគជ័យល្អប្រសើរមានឧបសគ្គបៀតបៀនឡើយនៅក្នុងថ្ងៃនេះបាទជាបន្តមកទីនេះចំណាល់អលនេរិកានៅក្នុងបាត់ឆ្នាំរងទូរស័ព្ទរបស់អលនេបាននៅក្នុងបាត់ថ្ងៃនេះឃើញថាបាត់ល្អជាមធ្យមនៅក្នុងបាត់ថ្ងៃនេះឌួងរស័យរបស់អលនេបានល្អជាមធ្យមដូច្នេះហើយលោកអ្នកធ្វើអ្វីមួយក្នោយតែងតែទទួលបានភាពជោគជ័យកកបល្អប្រសើរមួយចំនួនត្រឡប់មកវិញមានបញ្ហាបៀតបៀនណាមួយមកយីនោះទេតែងតែទទួលបានភាពជោគជ័យកកបល្អប្រសើររីឯការធ្វើដំណើរទីចិត្តទីឆ្ងាយជួបតែសេចក្តីសុខទាំងពេលទៅនឹងត្រឡប់មកវិញមានបញ្ហាណាមួយមកបៀតបៀនយីនោះទេតែងតែទទួលបានភាពជោគជ័យកកបល្អប្រសើររីឯការធ្វើដំណើរទីចិត្តទីឆ្ងាយជួបតែសេចក្តីសុខទាំងពេលទៅនឹងត្រឡប់មកវិញមានបញ្ហាបៀតបៀនឡើយសូមប្រិយមិត្តបងប្អូនទូទាំងសនុជនគ្នាខមលេខសំណាងកលេ888ដើម្បីសុំសេចក្តីសុខសុំសំណាងល្អសុខសារភាពក្នុងក្រុមគ្រួសារទាំងអស់គ្នាប្រកបកិច្ចការងារអ្វីៗដំណើរការបានជោគជ័យល្អប្រសើរបាទជាបន្តមកទៅនេះចំណោលបងប្អូនទូទាំងសនុជនគ្នាទីនេះដែលកើតនៅក្នុងឆ្នាំអាសាញ់ទរស័យរបស់ពងឯពោបាននៅក្នុងមួយថ្ងៃនេះឃើញថាឡើងពោះត្រដែតបាននៅក្នុងបាទថ្ងៃនេះទរស័យរបស់លោកអ្នកបានឡើងពោះត្រដែតដូច្នេះហើយលោកអ្នកធ្វើអ្វីមួយក្រោយតែងតែទទួលបានភាពជោគជ័យកកបល្អប្រសើររីឯការធ្វើដំណើរទីចិត្តទីឆ្ងាយជួបតែសេចក្តីសុខទាំងពេលទៅនឹងត្រឡប់មកវិញមានបញ្ហាបៀតបៀននោះទេតែងតែទទួលបានភាពជោគជ័យកកបល្អប្រសើររីឯការធ្វើដំណើរទីចិត្តទីឆ្ងាយជួបតែសេចក្តីសុខទាំងពេលទៅនឹងត្រឡប់មកវិញមានបញ្ហាបៀតបៀននោះទេសូមខមមិនលេខសំណាង999អ្វីសូមសេចក្តីសុខសូមសំណាងល្អសុខសុវត្ថិភាពក្នុងក្រុមគ្រួសារទាំងអស់គ្នាជាបន្តមកទីនេះចំណោលបងប្អូនប្រិយមិត្តទូទាំងសនុជនគ្នាដែលកើតនៅក្នុងឆ្នាំមីទរស័យរបស់ពងឯងពូនបាននៅក្នុងបាត់ថ្ងៃនេះឃើញថាបាត់ឡើងខ្ពស់ត្រដែតបាននៅក្នុងបាត់ថ្ងៃនេះឌួងរស័យរបស់លោកអ្នកបានងើបឡើងខ្ពស់ដូច្នេះហើយលោកអ្នកធ្វើអ្វីមួយក្តោយតែងតែទទួលបាននូវភាពជោគជ័យកកបល្អប្រសើរមួយចំនួនត្រឡប់មកវិញមានបញ្ហាណាមួយមកបៀតបៀនយីនោះទេតែងតែទទួលបាននូវភាពជោគជ័យកកបល្អប្រសើររីឯការធ្វើដំណើរទីចិត្តទីឆ្ងាយជួបតែសេចក្តីសុខទាំងពេលទៅនឹងត្រឡប់មកវិញមានបញ្ហាបៀតបៀននោះទេសូមបងប្អូនប្រិយមិត្តទូទាំងស្នេហ៍ជនគ្នាខមមិនលេខសំណាងកលឺលេខ999ដើម្បីសូមសេចក្តីសុខសូមសំណាងល្អសុខសារភាពក្នុងក្រុមគ្រួសារទាំងអស់គ្នាប្រកបកិច្ចការងារអ្វីៗដំណើរការបានជោគជ័យល្អប្រសើរជាបន្តមកទីនេះចំណោលបងប្អូនប្រិយមិត្តទូទាំងស្នេហ៍ជនគ្នាទាំងនេះនៅក្នុងឆ្នាំមកម៉ែ
ទរស័យរបស់ពុកម៉ែពូមកនៅក្នុងថ្ងៃនេះឃើញថាបាទស្រុតចុះនៅក្នុងបាទថ្ងៃនេះឌួងរស័យរបស់លោកអ្នកបានធ្លាក់ស្រុតចុះដូច្នេះហើយលោកអ្នកធ្វើអ្វីមួយក៏ដោយតែងតែទទួលបានភាពជោគជ័យកកបលបផ្សារមួយចំនួនត្រឡប់មកវិញមានបញ្ហាណាមួយមកបៀតបៀនយីយនុទេតែងតែទទួលបាននូវភាពជោគជ័យកកបលបផ្សាររីការធ្វើដំណើរជួបតាសដីសុខតាំងពេលទៅនឹងត្រឡប់មកវិញសូមបងប្អូនបងប្អូនគ្នាខមមិនលេខស្នាង999ដើម្បីសូមសដីសុខសូមសំណាងល្អសុខសុខភាពទាំងអស់គ្នាបន្តមកទីនេះចំណល់អលូនីដកានៅក្នុងឆ្នាំវោកដួងរស័យរបស់អលូនីបាននៅក្នុងថ្ងៃនេះឃើញថាលោជាមកជុំនៅក្នុងបាទថ្ងៃនេះដួងរស័យរបស់លោកអ្នកបានលោជាមកជុំដូច្នេះហើយលោកអ្នកធ្វើអ្វីមួយក៏ដោយតែងតែទទួលបាននូវភាពជោគជ័យកកបលោផ្សារមួយចំនួនត្រឡប់មកវិញមានបញ្ហាណាមួយមកបៀតបៀនយីយីនោះទេតែងតែទទួលបាននូវភាពជោគជ័យកកបលោផ្សាររីឯការធ្វើដំណើរទីចិត្តទីឆ្ងាយជួបតែសេចក្តីសុខទាំងពេលទៅនឹងត្រឡប់មកវិញមានបញ្ហាបៀតបៀននោះទេតែងតែទទួលបាននូវភាពជោគជ័យកកបលោផ្សាររីឯការធ្វើដំណើរទីចិត្តទីឆ្ងាយជួបតែសេចក្តីសុខទាំងពេលទៅនឹងត្រឡប់មកវិញមានបញ្ហាបៀតបៀនឡើយសូមប្រិមិត្តបងប្អូនទូទាសនិជនអស់គ្នាខមមិនលេខសំណាង999ដើម្បីសូមសេចក្តីសុខសូមសំណាងល្អសុខសុខភាពក្នុងក្រុមគ្រួសារទាំងអស់គ្នាបាទជាបន្តមកទីនេះចំណល់បងប្អូនប្រិមិត្តទូទាសនិជនអស់គ្នាទីកើនៅក្នុងឆ្នាំរកាទរស័យរបស់បងប្អូនបាទនៅក្នុងថ្ងៃនេះឃើញថាបាទឡើងខ្ពស់ត្រដែតបាទនៅក្នុងបាទថ្ងៃនេះឌួងរស័យរបស់លោកអ្នកបានងើបឡើងខ្ពស់ដូច្នេះហើយលោកអ្នកធ្វើអ្វីមួយក៏ដោយតែងតែទទួលបានភាពជោគជ័យកកបលបផ្សារមួយចំនួនត្រឡប់មកវិញមានបញ្ហាណាមួយមកបៀតបៀនយីយីនោះទេតែងតែទទួលបានភាពជោគជ័យកកបលបផ្សាររីការធ្វើដំណើរទីចិត្តទីឆ្ងាយជួបតែសេចក្តីសុខទាំងពេលទៅនឹងត្រឡប់មកវិញមានបញ្ហាបៀតបៀននោះទេតែងតែទទួលបានភាពជោគជ័យកកបលបផ្សារីការធ្វើដំណើរទីចិត្តទីឆ្ងាយជួបតែសេចក្តីសុខទាំងពេលទៅនឹងត្រឡប់មកវិញមានឧបសគ្គបៀតបៀននោះទេនៅក្នុងថ្ងៃនេះជាបន្តមកទីនេះចំណល់អលនីដេកើនៅក្នុងឆ្នាំចទរស័យរបស់ពុកម៉ែពូមកនៅក្នុងថ្ងៃនេះឃើញថាបាទលោជីមកជុំមកនៅក្នុងថ្ងៃនេះឌួងរស័យរបស់លោកនេះបានលោជីមកជុំដូច្នេះហើយលោកនេះធ្វើអ្វីមួយក៏ដោយតែងតែទទួលបានភាពជោគជ័យកកបលោផ្សារមួយចំនួនត្រឡប់មកវិញមានបញ្ហាបៀតបៀននោះទេតែងបានភាពជោគជ័យកកបលោផ្សាររីការធ្វើដំណើរទីចិត្តទីឆ្ងាយជួបតែសេចក្តីសុខទាំងពេលទៅនឹងត្រឡប់មកវិញសូមខមមិនលេខស្នាង999ដើម្បីសូមសេចក្តីសុខសូមសំណាងល្អសុខសុខភាពទាំងអស់គ្នាជាបន្តមកទីនេះចំណល់អលនីរកានៅក្នុងឆ្នាំកុលព្រះសីរបស់ពុកម៉ែបងប្អូនបាននៅក្នុងថ្ងៃនេះឃើញថាបាទស្រុតចុះបាននៅក្នុងថ្ងៃនេះឌួងរស័យរបស់លោកអ្នកបានធ្លាក់ស្រុតចុះដូច្នេះហើយលោកអ្នកធ្វើអ្វីមួយក៏ដោយតែងតែជួបនភិរដេរដប់មួយចំនួនកាលឡើងមកតែទៀមទីឲ្យលោកអ្នកត្រូវតែកិតខំប្រឹងប្រែងទេណាព្យាយាមរយកចិត្តដាក់ក្នុងការប្រកបកិច្ចការងារបានខ្ពស់ទើបជាការលោបផ្សារមានឧបសគ្គក៏ដូចជាបញ្ហាបៀតបៀនឡើយហើយបការរកស៊ីផ្លុកទឹកផ្លុកគោផ្លុកកាសក្តីក៏ទទួលបានផលកម្រៃក្រយទីពេញចិត្តមានផលបាក់បៀតបៀនទេសូមខមមិនលេខសំណាង999ដើម្បីសូមសេចក្តីសុខសូមសំណាងល្អហើយបើមានសត្រូវមកពីមុខសូមឲ្យរំលងបើមកពីក្រៅខ្នងសូមឲ្យវិនិច្ឆ័យបើមានណាប៉ក្រំលើរូបនេះនៅក្លឹកលើរូបគេការប៉ងប្រាថ្នាទុយធំតែងតែបានសម្រេចដូចក្រៃបំឡងប៉ងប្រាថ្នាទាំងអស់គ្នា
បាទប្រិមិត្តបងប្អូនទូទាសនជនគ្នាទីនេះបានណានស្ដាប់នៅការទូទីនៅពីក្បួនមួយចំនួនជាមួយយើងខ្ញុំនៅក្នុងបាទថ្ងៃនេះឥឡូវនេះសូមមកបន្តការស្ដាប់នៅហរស័ព្ទប្រចាំថ្ងៃឆ្នាំទី2បន្តទៀតជាមួយយើងខ្ញុំនៅថ្ងៃបន្តបន្តនេះថាតើរិស័យមានការប្រែប្រួលទៅជាយ៉ាងណានោះសូមខមមិនលេខសំណាងនិងសៀវដូចចេញអស់គ្នាដើម្បីសូមសេចក្តីសុខសូមសំណាងល្អហើយយើងក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះខ្ញុំបាទសូមអរគុណសូមគោរពលា